អ្នកចេះដូរឈ្មោះ page សួរបងនេះសិនលោកគាត់ចេះដូរបងថ្ងៃចេះដូរឈ្មោះ page អត់ ដូរឈ្មោះ page មែនអត់ បាទបងបាទ បងចេះតាណៃចង់ដូរមែន បាទ តែឥឡូវណៃកំពុងធ្វើវីដេអូមែន បាទបងបាទ ឥឡូវបងធ្វើអាណៃមើលតែសូមបញ្ជាក់បងបរៀនតាអ្នកដែលអត់ទាន់ចេះដូរឈ្មោះណាបើអ្នកចេះហើយអមឡងទៅ បាទ OK ចាតាមដានតោះសម្រាប់បងប្អូនណាដែលមិនទាន់ចេះដូរឈ្មោះ page បាទអាចទស្សនាវីដេអូរបស់ខ្ញុំបានបាទហើយនេះគឺជា page របស់ខ្ញុំបាទយើងចូលមកក្នុង page យ៉ាងមកហើយចូលមកចូលមកឃើញទម្រង់បែបហ្នឹងហើយយើង scroll ទៅក្រោមតិចយើងអាចចុចយកកន្លែងកំណត់ក៏កំណត់ឯកជនហ្នឹងចុចកន្លែងហ្នឹងមកបាទហើយមកយើងឃើញមកតង់ទៀតនេះកំណត់យើងចុចចំហ្នឹងទៀតមកបាទបន្តមកវាចូលមកជាទម្រង់បែបហ្នឹងហើយបងប្អូនអស់ទៅក្រោមតិចទៅអស់មួយមួយកុំអស់លឿនពេកប្រយ័ត្នហួសហត់ឃើញហើយគេមានដាក់ឈ្មោះនេះការរៀបចំទំព័រនេះបងប្អូនចុចកុំចំការរៀបចំទំព័រហ្នឹងមកនេះបងប្អូនឃើញលើគេហ្នឹងណាលើគេហ្នឹងគឺជាឈ្មោះរបស់យើងណាបាទហើយបងប្អូនចុចចំហ្នឹងមកហើយបងប្អូនដូរទៅដោយសារតែឈ្មោះនេះខ្ញុំបានទៅតែដូរទេអញ្ចឹងទៅគេអត់តឲ្យអត់តឲ្យដូរទេតតែ60ថ្ងៃក្រោយទៀតបានគេឲ្យដូរអញ្ចឹងណាហើយសម្រាប់បងប្អូនណាដែលមិនទាន់បានដូរបងប្អូនចុចមកបងប្អូនវាយឈ្មោះហើយបងប្អូនចុចដូរទៅបានហើយហើយមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអត់មានអីច្រើនទេកុំតិចចុច like និង subscribe ម្នាក់មួយផងអរគុណច្រើន។